កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនៅព័ត៌មានសង្គមមនុស្សស្រីសម័យឥឡូវគេមិនខ្លាចជាស្រីមេម៉ាយទេអ្វីដែលគេខ្លាចគឺឃុំខ្លួនឯងជាមួយភាពជាចាំមនុស្សស្រីជាច្រើនតែងតែមានការផ្លាស់ប្ដូរទម្លាប់ការរស់នៅនៅពេលដែលមានគ្រួសារដោយសារតែត្រូវបែងចែកពេលវេលាសម្រាប់ស្វាមីនិងការមើលថែផ្ទះសម្បែងផ្សេងផ្សេងជាពិសេសស្ត្រីក៏ស្ទើរតែផ្លាស់ប្ដូររូបសម្រស់ទាំងស្រុងបន្ទាប់ពីមានកូនរួចជាស្ដែងស្ត្រីម្នាក់ដែលមានករណី Facebook ឈ្មោះត្រីសកុនធរីបានរៀបរាប់ពីជីវិតជាប្រពន្ធក៏ដូចជាបង្ហាញរូបសម្រស់ខ្លួនកាលពីនៅមានគ្រួសារនិងពេលបែកគ្នាដោយក្នុងខ្លឹមសារចង់ឲ្យស្ត្រីគ្រប់រូបចេះស្រឡាញ់មើលថែរក្សាខ្លួនឯងឲ្យបានច្រើនទោះបីជាមានគ្រួសារហើយក៏ដោយនេះជាអត្ថន័យសារទាំងស្រុងឃើញរូបខ្លួនឯងកាលពីមុនចង់ខ្លាចជីវិតពេលដែលមានគ្រួសារខ្ញុំបានលះបង់គ្រប់យ៉ាងសូម្បីតែពេលវេលាទល់ខ្លួនរូបសម្រស់ជាអៀនខ្មាស់ពពោះកូនឲ្យគេក្នុងនាមខ្លួនជាប្រពន្ធគេតែគ្រប់យ៉ាងដែលខ្ញុំលះបង់គេមិនឲ្យតម្លៃហើយថែមទៀងបើងាយជាងទៀតហេតុនេះហើយទើបខ្ញុំសម្រេចចិត្តចាកចេញដើម្បីមកចាប់ផ្ដើមជីវិតថ្មីមើលថែខ្លួនឯងជាថ្មីរកអនាគតថ្មីសម្រាប់ខ្លួនឯងនិងកូនមនុស្សស្រីសម័យឥឡូវគេមិនខ្លាចទៀតស្រីមេម៉ាយទេអ្វីដែលគេខ្លាចគឺឃុំខ្លួនឯងជាមួយភាពជាចាំត្រូវចាំគ្មានមនុស្សស្រីចង់លែងលះគ្នាមករស់នៅជីវិតជាស្រីមេម៉ាយទេបើសិនជាប្តីនឹងល្អមានការទទួលខុសត្រូវលើគ្រួសារនោះសូមអរគុណព័ត៌មានកំសាន្តទី2ហេតុតែស្ដីស្អាតទោះសុខពិសីតែងខ្លួនសាមញ្ញក៏នៅតែទាក់ទាញមិនធម្មតាក្នុងពេលកញ្ញាសុខពិសីដែលជាតារាចម្រៀងស្រីដ៏ល្បីល្បាញប្រចាំផលិតកម្ម Sunday បានឆាប់យកការចាប់អារម្មណ៍ពី Brand Fan រាល់គ្នាបានដោយសារតែសម្លេងស្រទន់មានទឹកដមពីរោះក្រៅពីនេះបាននិយាយពីតែស្លៀកពាក់វិញសុខពិសីតែងតែមានការរៀបចំខ្លួនបានយ៉ាងស្អាតស្អំនិងស៊ីវិល័យតាមសម័យកាលជានិច្ចមិនបានធ្វើឲ្យអ្នកគ្រប់គ្រងខកចិត្តនោះទេទោះទៅវិញហេតុការស្រីស្អាតប្រាប់ទោះជាពេលដែលកំពូលតារាចម្រៀងស្រីរូបនេះស្ថិតក្នុងស្ថានភាពសាមញ្ញមិនមានការលេងខ្លួនខ្លាំងក៏នៅតែមើលទៅលេចធ្លោដែរជាស្ដែងយោងតាមរូបភាពជាច្រើនសន្លឹកតែសុខពិសីទៅតែបង្ហោះក្នុងខេត Facebook បានធ្វើឲ្យប្រជាជនគ្រប់គ្នាលួនមាត់សរសើរមិនដាច់ពីមាត់ទីពេលដែលឃើញនាងពាក់ជាមួយអាវយឺតធម្មតាថតនៅក្នុងចំការជ័យបន្ថែមពីនេះសុខពិសីបាននាំអារម្មណ៍ Friend ទាំងអស់ឲ្យផ្លាច់ភ្នែកនិងធ្លាក់ក្នុងអន្លង់ស្នេហ៍ជាមួយសម្រាប់ធម្មជាតិដ៏ស្រស់ប្រិមប្រិយរបស់នាងគ្រប់គ្នាចង់ជ្រាបច្បាស់សូមទស្សនារូបភាពខាងក្រោមសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា